ើមានណូណាណូណាលួចស្នេហាយ៉ាងបាបងថាគ្មានទេបងថាគ្មានអ្នកណាហ៊ានលួចឡើយស្នេហាស្នេហាយើងអើយមិនដូចពពករស់សាប់ឡើយបាសាបាសេជាសាសេស្នេហ៍ខំជ្រៀងបំពេសំលេងពីរោអូនហើយខំឈ្លោះខំខាំងនឹងបងមើលអខមកជាតិទាំងពួងឆ្លោយឆ្លងអើយពោសសាដល់ស្នេហ៍ហើយអញតែមួយតែមួយគឺជាត្រួយចិនតាគឺបងណាគឺបងណាហើយរត់ការក្រពុកទីលើបំណងក្លិនអើយក៏នៅក្នុងដៃភ្នែកនៅក្នុងភ្នែកក្រុមមេស្នេហានៅក្នុងលោកកាលតាមាននរណាស្នេហាដូចយើងណែយើងមានរុងរឿងកាភ្លឺឬកាយទាំងមកក៏ភ្លឺចាញ់ដែរស្រឡាញ់តែមួយតែមួយគឺជាត្រួយចិន្តាជាបងណាជាបងណាស្នេហ៍ដោយផ្កាក្រពុំរីកលើភ្នំក្លិនអើយក្រអូមក្លិនក្រអូមល្វើយល្វើយនៅក្នុងដៃភ្នែកនៅក្នុងនៃក្រុមនៃស្នេហាក្នុងលោកាថាមាននរណាណាដូចយើងស្នេហ៍យើងមានរុងរឿងកាភ្លើងឬផ្កាយតែមកក៏ភ្លឺចាញ់ដែរឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីៗលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមញូស៊ីកសេនធ័រយោស៊ីថ្នាំលាបបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីលាបជាមួយក្តីស្រឡាញ់លាបជាមួយសុភ័ណភាពលាបជាមួយគុណភាព